안 그랬죠? 당 김례 박가 반토 그 담나 가 니티 비 삼나카 하이 달 비드카 춘 테 사 브리냐 노 미엔 오카 노 카 반토 카 탕 스므루 니 달 지포 사 타이 룸 니 하이 앙 김례 솜 줌립 바체 타 다이 사 미엔 무르 헤드 엘 알 울 쩌란 르크 쩌란 사 도치 니 앙 김례 파달 오카 피 빌리 노 카 수 사 타이 룸 니 사 브리냐 룸 능 មេ ទេវី នៅ មុខ តំណាង ដើម រឹង របស់ នេះ គឺ រហូត ដល់ អាហារ ថ្ងៃ ត្រង់ សូម ជួយ Thank you Mr. President តំណាង សាក ព្រញ្ញា សូម អរគុណ លោក ប្រធាន And Mr. Miyasoka លោក សាសី មីសុខា សូម អរគុណ ដែល លោក អញ្ជើញ មក តុលាការ ម្ដង ទៀត ហើយ យើង ដឹង ថា សកម្មភាព របស់ លោក នឹង ត្រូវ បាន កាត់ ផ្ដាច់ ម្ដង 2 ដង ហើយ យើង ខ្ញុំ សូម កោត សរសើរ ហើយ នៅ ដើម ខែ នេះ លោក បាន រៀប រាប់ ថា ក្រុម គ្រួសារ ទាំង មូល របស់ លោក ត្រូវ បាន ខ្មែរ ក្រហម ចាប់ នៅ ខែ មិថុនា ឆ្នាំ 1976 ដែល ថា មាន ការ ប្រជុំ មួយ ក្រោយ មក គេ បាន ប្រមូល ស្នាម មេដៃ ហើយ ដើម្បី នឹង ចាប់ ប្រធាន ភូមិ ហើយ យើង បាន ផ្អាក ពី ចំណុច នោះ ហើយ យើង បាន សួរ លោក អំពី ការ ដែល លោក ទៅ ដល់ មន្ត្រី អប់រំ ក្រាំង ទៅ ចាន ហើយ លោក បាន រៀប រាប់ ថា មាន អាគារ 3 ដែល គេ ឃុំ ខ្លួន អ្នក ទោស នៅ ទី នោះ ហើយ គេ បាន ដាក់ ឃុំ ខ្លួន លោក ភ្លាម នៅ ពេល ដែល លោក បាន ទៅ ដល់ ទី នោះ ហើយ ខ្ញុំ នឹង សួរ លោក បន្ត ពី ចំណុច នេះ ហើយ នឹង សួរ សំណួរ លោក តទៅ ទៀត ឲ្យ លោក រៀប រាប់ ប្រាប់ តុលាការ អំពី អាគារ ដែល គេ ឃុំ ខ្លួន លោក នៅ ពេល ដែល លោក បាន ទៅ ដល់ ក្រាំង ទចាន នោះ តើ នៅ ក្នុង អាគារ ណា ខ្ញុំ ទៅ ដល់ ក្រាំង ទចាន ចូល ទៅ អាគារ ទី 1 ពេល វេលា ម៉ោង 4 រសៀល ហើយ គេ ដាក់ ខ្នោះ ម្ដាយ ខ្ញុំ និង បង ស្រី ខ្ញុំ តែ ពី ដែល អូន តូច តូច រូប ខ្ញុំ គេ អត់ ដាក់ ខ្នោះ ទេ គេ ឲ្យ នៅ អង្គុយ លើ ជាមួយ នឹង ម្ដាយ ខ្ញុំ និង បង ស្រី Can you describe សាប្រញ្ញា សូម លោក រៀប រាប់ តើ អាគារ នោះ វា មាន លក្ខណៈ ដូច ម្ដេច នៅ ខាង ក្នុង ថា តើ អាគារ នឹង ទំហំ ប៉ុណ្ណា តើ មាន អ្នក ទោស មុន នៅ ទី នោះ ស្រាប់ ដែរ ឬ ទេ អាគារ នោះ មាន បណ្ដោយ 12 ម៉ែត្រ ទៅទឹង 5 ម៉ែត្រ មនុស្ស គេ ដាក់ មុន ខ្ញុំ ក្នុង ម្នាក់ អាគារ ខ្ញុំ ចូល ទៅ ឃើញ មនុស្ស ជាង 20 នាក់ ក្នុង ម្ខាង ជាង 10 នាក់ ម្ខាង ជាង 10 នាក់ ជើង ជាប់ ខ្នោះ ខ្លះ ជាប់ ខ្នោះ ដៃ ខ្លះ ខ្នោះ ជើង តំណាង សាប្រញ្ញា ចំពោះ អ្នក ទោស ដែល ជាប់ ខ្នោះ ជើង នឹង តើ គេ ដាក់ ខ្នោះ របៀប ម៉េច សូម លោក រៀប រាប់ ប្រាប់ តុលាការ ផង វិធី ដាក់ ខ្នោះ ជើង គេ ឲ្យ អង្គុយ លើ ក្តារ កម្ពស់ ពី ដី កន្លះ ម៉ែត្រ 3 តឹក ហើយ គេ ដាក់ ខ្នោះ ដែក សរសៃ មូល បណ្ដោយ ក្តារ អា នៀប នឹង បណ្ដោយ ផុត ផ្ទះ 12 ម៉ែត្រ នឹង ហើយ អ្នក ទោស ត្រូវ អូស ដែក សរសៃ ចូល ខ្នោះ ដែក កွာ ជើង ខ្លួន ឯង Now you just testified លោក បាន ផ្ដល់ សក្ខីកម្ម ថា រូប លោក ហើយ នឹង ក្មេងៗ ផ្សេង ទៀត គេ មិន ដាក់ ឃុំ ខ្លួន ហើយ នឹង ដាក់ ខ្នោះ ទេ ប៉ុន្តែ ម្ដាយ ហើយ នឹង បង ស្រី របស់ លោក ត្រូវ បាន គេ ដាក់ ខ្នោះ ចុះ តើ នៅ ពេល យប់ គេ បាន ដាក់ ខ្នោះ អ្នក ទោស ដែរ ឬ ទេ ពេល ដែល គេ ឲ្យ អ្នក ទោស ដេក ជា ដើម នឹង អ្នក ទោស ទាំង អស់ នោះ ទាំង ស្រី ទាំង ប្រុស
គេដាក់ទាំងយប់ទាំងថ្ងៃខ្នោះជើងអត់មានដែលដោះទេទោះមានពេលធ្វើការងារបានគេដោះលែងទៅឲ្យធ្វើការហើយពេលបាយគេចូលមកដាក់ខ្នោះវិញin your testimony earlier this month នៅនៅក្នុងសក្ខីកម្មកាលពីដើមខែនេះលោកបានប្រាប់តុលាការថាសមាជិកក្រុមគ្រួសាររបស់លោកគឺគេចាប់ខ្លួនទាំងអស់មានទារកកុមារអាយុ3ឆ្នាំក៏គេបញ្ជូនទៅដែរតើគេធ្វើដោយម្ដេចចំពោះទារកនិងកុមារតូចៗនោះនៅពេលដែលគេបញ្ជូនទៅដល់ក្រាំងតាច័ន្ទតើគេឲ្យនៅក្នុងមន្ទីរឃុំឃាំងដោយរូបលោកដែរឬទេចំពោះកុមារនិងក្មេងអាយុ3ឆ្នាំជាដើមហ្នឹងក្មេងទារក3ឆ្នាំ3ខែ2ខែហ្នឹងនៅជាមួយម្ដាយអត់មានឲ្យឃ្លាតពីម្ដាយព្រោះម្ដាយជាអ្នកបំបោដោះដល់ពេលម្ដាយអត់ទឹកដោះអត់អាហារក៏ក្មេងនឹងវាស្គមវាស្គាំងវាអឹមបានតិចតួចចឹងទៅដល់ពេលគេដោះម្ដាយលែងឲ្យធ្វើកន្ទេលក្នុងមួយថ្ងៃបានមួយក្នុងរយៈមួយខែគេបានគេដោះលែងម្ដាយខ្ញុំនិងបងស្រីខ្ញុំហើយរូបខ្ញុំដោះចេញពីក្នុងអាគារជាប់ខ្នោះនឹងទៅឲ្យជួយបំពេញការងារខាងក្រៅគុកក្រៅអាគារនឹងក្នុងមួយថ្ងៃមួយថ្ងៃនឹងពេលយប់គេបញ្ជូនឲ្យចូលក្នុងគុកវិញសំណួរតាមដែលខ្ញុំយល់តើត្រឹមត្រូវដែរឬទេគឺមិនមានកន្លែងផ្សេងសម្រាប់ដាក់ទារកហើយនឹងក្មេងៗនោះទេគឺគេដាក់រួមជាមួយឪពុកម្ដាយរបស់គេនោះឯងតើអញ្ចឹងដែរឬទេលោកសាក់សីពិតមែនក្នុងទារកម្ដាយប្អូនខ្ញុំនិងក្មួយខ្ញុំនៅជាមួយម្ដាយរហូតទល់ដល់ថ្ងៃគ្នាដាច់ទឹកដោះស្លាប់តែម្ដងពួកប្អូន3នាក់ត្រូវស្លាប់វាអត់អាហារអត់ទឹកដោះ I want to now ask you ឥឡូវនេះខ្ញុំនឹងសួរបន្ថែមទៀតអំពីលក្ខខណ្ឌអំពីការរស់នៅនៅក្រាំងតាច័ន្ទតើលោកអាចប្រាប់តុលាការបានទេរូបលោកហើយនឹងអ្នកទោសផ្សេងទៀតដែលគេឃុំខ្លួននៅក្រាំងតាច័ន្ទគេឲ្យអាហារប្រមាណពេលក្នុងមួយថ្ងៃហើយគេឲ្យទឹកហូបរបៀបណាដែរអាហារហូបចុកនៅក្នុងក្រាំងកញ្ចាំខ្ញុំជម្រាបដល់លោកតុលាការឲ្យច្បាស់លាស់ថាក្នុងមួយពេលគេឲ្យហូបបបរមួយវែកកឡុំតូចក៏យ៉ាងច្រើនដកគ្រាប់ទំលង3ដុំប៉ិនៗមួយរៀមដៃយើងឲ្យផលិត3កណាត់និងសម្លអត់មានរែងអំបិលប្រៃទេសាបវាមានជាតិអំបិលដែរប៉ុន្តែខ្ញុំអត់ទ្រាំហូបក្នុងរយៈមួយសប្តាហ៍ហើយបានខ្ញុំហេវពេកខ្ញុំចេះតែហត់ទឹកនឹងទៅបែរទឹកផឹកវិញទឹកគេដងកលុកជីក្បែរកលុកជីចងាយដែលកន្លះម៉ែត្រពីកលុកជីហើយទឹកក្រហមរបៀបចាញ់ជីពីក្នុងកលុកជីក្នុងមួយថ្ងៃគេឲ្យផឹកតែ2ដងឯងផឹក2ដងយ៉ាងច្រើន3ខ្ឿកចុះកុំឲ្យតែស្ងួតកក្នុងមួយថ្ងៃសំណួរតើរៀងរាល់ថ្ងៃគេឲ្យបរិភោគអាហារប្រមាណពេលដែរអាហារមានហូបតែ2ពេលប៉ុន្តែវាអត់គ្រប់គ្រាន់វាខ្វះខាតយ៉ាងច្រើនជាទីបំផុតក្នុងអាហារហូបចុកនឹងវាទ្រាំហេវក្នុងមួយថ្ងៃបានតែ2ពេលមែនប៉ុន្តែបូកសរុបថាក្នុងមួយថ្ងៃអង្គរយ៉ាងច្រើនហើយជា20ទៅ30គ្រាប់ចុះក្នុងមួយថ្ងៃហើយតម្លង6ដុំចុះក្នុងមួយថ្ងៃហូប2ពេលអឺ
was the building in which you and your family were detained? តើរោងឬអគារដែលគេឃុំខ្លួនម្ដាយឬបងស្រីរបស់លោកនឹងរូបលោកតើជាមានលក្ខណៈស្អាតធម្មតាឬដូចម្ដេច?អគាររោងសម្រាប់ឃុំឃាំងមនុស្សវាសັດចង្កាច់រាប់គោះក្នុងផ្ទះម្ដាយលើក្តារនឹងទៅប្រមូលចង្កាច់សឹងតែមួយទូកដៃក្នុងមួយយប់មួយយប់បើអ្នកទូណាដេកឬបំរះក្នុងអគារនឹងយប់ឡើងគេអ្នកយាមសួរថាណាឬហើយបើអត់ឆ្លើយគឺដំងគុលរស័យចូលមកវាយទូទៅទាំងអ្នកទូអត់រើនឹងទាំងអ្នករើអ្នករើហើយអត់ឆ្លើយគឺវាយទូទៅនឹងមកYou have testified that most of the prisoners were shackled. បញ្ជាក់ប្រាប់តុលាការថាអ្នកទោសទាំងអស់គេបានឃុំខ្លួនថាតើអ្នកទោសដែលឃុំខ្លួនដែលជាប់ខ្នោះជារៀងរហូតអញ្ចឹងតើពេលដែលគេបត់ដៃឬក៏ទៅបន្ទប់បត់ជើងធំអីថាគេធ្វើដូចម្ដេចនៅពេលនោះអ្នកទោសឃុំខ្លួននៅក្នុងនោះគេមានប្រដងមួយសម្រាប់ដាក់យកទឹកនោមនៃលិមុកហើយគេមានត្រឡោកមួយសម្រាប់ឲ្យយើងងើបជុះទាំងជើងជាប់ខ្នោះទាំងអស់ហ្នឹងងើបជុះផ្អៀងខ្លួនបន្តិចទៅហើយហុចបន្តគ្នាយកទៅចាក់ក្នុងបណ្ដុងដាក់ទឹកនោមហ្នឹងហើយលិមុកហ្នឹងបន្តគ្នាហុចរហូតទៅដល់កន្លែងបណ្ដុងហ្នឹងMr. Witness, សំណួរលោកសាក់សីថាតើញឹកញាប់ប៉ុណ្ណាដែលអ្នកដែលគេឃុំខ្លួននៅក្នុងក្រាំងតាចាន់នោះបើអ្នកណាឈឺតើគេអាចបានទទួលការព្យាបាលដូចម្តេចដែររឿងឈឺព្យាបាលគ្មានមានតែទុកឲ្យងាប់នៅក្នុងកន្លែងអត់មានអ្នកណាធ្វើព្យាបាលទេអត់មានពេទ្យអត់មានគ្រូមកខ្មែរណាចូលទៅមើលបានអត់មានឈឺដឹងតែស្លាប់នៅទីនោះ While you were at Krang Tachan សំណួរនៅពេលដែលលោកនៅក្រាំងតាចាន់តើលោកបានឃើញអ្នកទោសណាម្នាក់ឬក៏ប្រមាណអ្នកដែលបានស្លាប់ដោយសារអត់អាហារដោយសារជំងឺដែរឬទេបើសិនជាបានឃើញតើលោកបានឃើញញឹកញាប់ប៉ុណ្ណាដែរឃើញសឹងរាល់ថ្ងៃអ្នកអត់អាហារអ្នកឈឺងាប់ត្រូវរួចខ្លួនហើយអត់អាហារស្លាប់ទោះវាមានច្រើនដែរវាមិនមែន4-10អ្នកច្រើនពេលវាយសួរចម្លើយហើយដល់ដាច់អាហារទាំងទៅត្រូវស្លាប់សឹងរាល់តែយប់មួយយប់មួយយប់ពីរអញ្ចឹងទៅមុននឹងយកទៅសម្លាប់Can you tell us how long តើលោកអាចប្រាប់ខ្ញុំបានទេថាតើគេឃុំខ្លួនលោកនៅក្រាំងតាចាន់អស់រយៈពេលយូរប៉ុណ្ណាដែរ ឃុំខ្លួនរូបខ្ញុំជាមួយម្ដាយខ្ញុំក្នុងក្រាំងតាចាន់ពីឆ្នាំ1976រហូតទៅដល់ឆ្នាំ1978ខែ8គេយកទៅដាក់នៅត្រៀមសហករណ៍មួយត្រៀមផ្ញើក្រែងដល់ថ្ងៃណាគេប្រមូលយកទៅវិញគេផ្ញើបណ្ដោះអាសន្នរយៈ73ឆ្នាំខ្វះតែ2ខែទៀតទេ3ឆ្នាំIn
In your OCIJ interview, នៅក្នុងបទសម្ភាសន៍ទៅការិយាល័យសហជីវក្រុមស៊ើបអង្កេតអេកសា D25/31 ខ្មែរទំព័រ00163683518ហើយអង់គ្លេស00223255501ហើយបារាំង EON00178117 You stated that លោកបាននិយាយថាសមាជិកក្រុមគ្រួសាររបស់លោក5នាក់បានស្លាប់នៅក្រាំងតាច័ន្ទហើយ7នាក់ទៀតបាននៅរស់តើលោកអាចប្រាប់តុលាការបានទេថា5នាក់ដែលស្លាប់នោះគឺអ្នកណាខ្លះដែលស្លាប់នៅក្រាំងតាច័ន្ទហើយស្លាប់ដោយរបៀបណាស្លាប់នៅពេលណាក្រោយពីឃុំខ្លួននោះរយៈពេលប៉ុណ្ណាបាទអពុកខ្ញុំស្លាប់មុនគេព្រោះខ្ញុំអត់បានឃើញរូបគេគាត់ទេគ្រាន់គេអ្នកធ្វើការពន្ធនាគារនឹងគេប្រាប់ថាអពុកឯងគេសម្លាប់នៅទីនេះហើយអត់មានយន្តការទេរយៈមុនឯងមក3ថ្ងៃហើយប្អូនប្អូនខ្ញុំតូចវាបានរយៈ3ខែបានវាស្លាប់ព្រោះវាដាច់ជាតិទឹកដោះអត់អាហារនឹងតាមក្រោយរូបខ្ញុំទាំងអស់គ្នាអ្នករស់នៅMr. Miyasoka, សំណួរលោកមាសសុខាឥឡូវខ្ញុំនឹងសួរសំណួរមួយចំនួនទៀតអំពីការងារដែលគេឲ្យអ្នកទោសទៅធ្វើការទៅធ្វើនៅក្រាំងប្រចាំនៅក្នុងកំណត់ហេតុ OCIJ នោះគឺថាឯកសារ D25/31 ខ្មែរទំព័រ00163683514រហូតដល់155អង់គ្លេស00 178 113 11 3 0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 
ល20ទៅ25ថ្ងៃក្រោយពីលោកទៅដល់ក្រាំងតាចាន់ហើយម្ដាយរបស់លោកត្រូវបានបំបែកពីលោកហើយគេឲ្យទៅធ្វើការហើយនៅលងាចគេបានបញ្ជូនបងស្រីហើយនឹងម្ដាយរបស់លោកបញ្ជូនមកដាក់ខ្នោះវិញហើយនៅចំណុចមួយទៀតសួរថាតើបងស្រីរបស់លោកហើយនឹងម្ដាយរបស់លោកត្រូវបានគេដាក់ខ្នោះជើងឬក៏ដាក់ខ្នោះឃុំខ្លួនរហូតពេញមកពេលដែលគេទុកគេឃុំខ្លួនគាត់នៅក្រាំងតាចាន់នឹងដែរឬទេបងស្រីខ្ញុំហើយម្ដាយខ្ញុំគេឃុំខ្លួនទល់ដល់ថ្ងៃពេលយប់គេឃុំដាក់ខ្នោះជើងម្ខាងហើយដល់ពេលថ្ងៃគេនឹងឲ្យគាត់មកដាំបបោឲ្យអ្នកទោសហើយបងស្រីខ្ញុំទៅរែកដីដំបូកឬដីបាត់ទំពាំងយប់ឡើងគេឲ្យគាត់មកចូលនៅដេកក្នុងអាគារគុកនឹងវិញហើយយប់ឡើងគេដាក់ខ្នោះសំណួរចំពោះរូបលោកផ្ទាល់វិញតើគេឲ្យលោកធ្វើការងារអីដែរនៅក្រាំងតាចាន់កាលនោះគេប្រើឲ្យធ្វើអ្វីបាទរូបខ្ញុំផ្ទាល់គេឲ្យខ្ញុំមើលតែគូហើយនឹងក្របី4គូ2តែប៉ុណ្្នឹងទេហើយមើលដើរដល់ណាក៏ដើរទៅប៉ុន្តែយប់ឡើងគេឲ្យខ្ញុំចូលក្នុងបរិវេណគុកនឹងវិញមុនម៉ោង5សំណួរតើលោកអាចរៀបរាប់ថាតើបរិវេណគុកនោះតើគេឲ្យលោកអាចចេញឃ្វាលគោនិងក្របីនឹងអាចនៅចម្ងាយប៉ុណ្ណានៅក្នុងបរិវេណណាឬក៏មិនឲ្យហួសពីកន្លែងប៉ុណ្ណាលោកអាចពណ៌នាបានទេ
ខ្ញុំព័ត៌មានបានខ្ញុំគេឲ្យឃ្វាលគោឃ្វាលក្របីគេអត់មានហាមឃាត់ខ្ញុំដល់ត្រមានត្រមានទេគេឲ្យនិយាយពីតែមកគោស្អាតក្របីស្អាតអ្នកឯងឃ្វាលដល់ណាក៏ឃ្វាលដែរប៉ិនដឹងតែម៉ោង6ម៉ោង5ហ្នឹងត្រឡប់មកដល់វិញយប់ឡើងដើរផ្លុងអង្កែបដើរឆ្លោះត្រីជាមួយគេសំណួរនៅពេលដែលគេឲ្យលោកធ្វើដំណើរទៅកន្លែងណាខ្លះបាននៅក្នុងបរិវេណគុកតើលោកបានឃើញពីអ្វីដែលគេប្រព្រឹត្តចំពោះអ្នកទោសផ្សេងទៀតទេនៅពេលដែលគេយកអ្នកទាំងនោះចេញពីរោងឬក៏កន្លែងឃុំខ្លួនទៅកន្លែងណាមួយតើលោកបានសង្កេតឃើញដូចម្តេចខ្លះនៅឆ្នាំ76ខ្ញុំនៅជាប់ក្នុងពន្ធនាគារខ្ញុំអត់ទាន់បានតាមដានផលិតសកម្មភាពអ្វីទេក៏ប៉ុន្តែខ្ញុំចាប់តាមដានពីឆ្នាំ77សកម្មភាពសម្លាប់មនុស្សសម្លាប់មនុស្សខ្ញុំតាមដានពេលគេយកប្រជាជនពីឃុំស្រែរនងឃុំញញងមកដាក់នៅទីធ្លាគុកក្រាំងកច្ចន្ទវាមិនអាចដាក់ក្នុងគុកនោះអស់មនុស្ស100ជាងនេះហើយគេក៏ជីករណ្ដៅហើយនៅក្នុងនោះរណ្ដៅជម្រៅ3ម៉ែត្រទំហំ5ម៉ែត្រ4ជ្រុងហើយបានគេបញ្ជូនមនុស្សទាំងជាង100នាក់នោះទៅម្ដង2ម្ដង3ម្ដង4ទាំងក្មេងទាំងចាស់ទាំងមនុស្សខ្វិនទាំងមនុស្សខ្វាក់ពេលនោះខ្ញុំឃើញផ្ទាល់ភ្នែកដើរខ្ញុំឃ្វាលគូអត់តាន់យប់ទេអានឹងវានៅម៉ោង4រសៀលកាប់គេចាប់ផ្ដើមបន្តសម្លាប់មនុស្សពីម៉ោង4រសៀលហ្នឹងខាងបងទំពាំង1ចំងាយពីបរិវេណនិយាយរួមក្នុងហ្នឹងវាបរិវេណគុកទាំងអស់ដីគុកហ្នឹងប៉ុន្តែគ្រាន់តែហាមមនុស្សក្រៅពីអ្នកទោសដែលធ្លាប់ជាប់នៅក្នុងនឹងអត់ឲ្យដល់ចិត្តឬអ្នកណាមួយដែលគ្មានដឹងហេតុការអីអត់ឲ្យដល់ចូលទេហាមដាច់ខាតបើអ្នកនោះហ៊ានតែដល់ចូលក្នុងទីបរិវេណនោះគូអ្នកនឹងត្រូវតែស្លាប់ខ្លួននៅទីនោះដែរហើយមុននឹងសម្លាប់មនុស្សគេនឹងបានចាក់មេក្រូឡើងកងរំពងយ៉ាងរហឹងអឹងកងពុំអោយអ្នកណាស្ដាប់ឮបន្តិចសោះគេវាយនឹងស្គរអរែងគោះរញ្ជាំងគោះបោតទុងទាំងប្រឡប់កុំអោយមនុស្សឮThank you for that. សាព្រីញ៉ាសូមអរគុណលោកសាក់សេដែលលោកបានរៀបរាប់ខ្ញុំនឹងត្រឡប់មកចំណុចនេះពី3នាទីទៀតដើម្បីសួរពីការសម្លាប់មនុស្សប៉ុន្តែពេលនេះខ្ញុំសូមសួរលោកបន្តិចអំពីការសួរចម្លើយអ្នកទោសពេលដែលលោករៀបរាប់អំពីបរិវេណក្រាំងកច្ចន្ទនៅក្នុងសក្ខីកម្មកាលពីដើមខែនេះលោកបានបញ្ជាក់ថាមានកន្លែងមួយសម្រាប់គេសួរចម្លើយអ្នកទោសសំលោកប្រាប់ខ្ញុំមើលថាតើកន្លែងនឹងនៅកន្លែងណានៅក្នុងបរិវេណជាកន្លែងដែលលោកបានឃើញគេយកអ្នកទោសទៅសួរចម្លើយនោះបាទកន្លែងសួរចម្លើយអត់ឆ្ងាយពីអាគារគុកនឹងទេចម្ងាយដី50ម៉ែត្រពីទីតាំងគុកដាក់ឃុំឃាំងមនុស្សចម្ងាយហើយអ្នកកន្លែងស្លាប់នឹងក៏មិនឆ្ងាយនៅក្បែរគ្នាពេលគេសួរចម្លើយគេទីតាំងគេមានដំបងមានស្រវាក់មានតាំងពុថៅមានតាំងដែកកាប់ពេលគេសួរគេវាយនឹងគល់រស្មី
នឹងថ្មងផ្ដៅទូងទាំងស្រែកពេញតែកន្លែងអាគារកន្លែងសួរចម្លើយនឹងទៅខ្លះវាឆ្លើយខ្លះគេអត់ឆ្លើយសហប្រញ្ញាតើខ្លួនលោកផ្ទាល់តើគេធ្លាប់យកលោកទៅសួរចម្លើយដែរឬទេរូបខ្ញុំផ្ទាល់គេអត់សួរទេចម្លើយព្រោះក្មេងគេថាសួរតែចាស់ព្រោះមេគ្រួសារដឹងតែគ្រួសារអត់មានសួររឿងក្មេងសំណួរលោកបានរៀបរាប់ប្រាប់ខ្ញុំនឹងតុលាការអ្វីដែលបានកើតឡើងនៅពេលសួរចម្លើយនោះហើយហើយនៅក្នុងចម្លើយ OC ការិយាល័យសហជីវក្រមស៊ើបអង្កេតនោះពេលនោះគេសួរថាតើលោកបានឃើញគេសួរចម្លើយដែរទេលោកបានឃើញដោយសារគេមិនបានយកលោកទៅសួរចម្លើយតើហេតុអ្វីក៏លោកអាចបានឃើញផ្ទាល់បានឃើញផ្ទាល់ហើយបានស្ដាប់ឮពីការសួរចម្លើយនឹងច្បាស់ម្លេះព្រោះគេសួរចម្លើយកន្លែងកណ្ដាលវាលអាចមើលឃើញហើយខ្ញុំនឹងដើរចេញចូលគៀននឹងបានព្រោះខ្ញុំគេសម្រាប់ប្រើដូចដើរទៅបេះអំពិលដូចបេះមញ្ជូរអ្វីអ្វីបេះជីបេះខ្ទឹមយកឲ្យកន្លែងគេដាក់ដាំស្លពួកខាងអង្គរៈការពារនឹងគេប្រើខ្ញុំពោះបន្លែបង្ការចង្ក្រានបាយពួកគេហូបចុកនៅក្បែរនឹងអត់ឆ្ងាយពីកន្លែងគេហូបចុកព្រោះខ្ញុំចេញចូលយកមហូបមហាទៅឲ្យគេព្រោះរោបានអញ្ចឹងយកហុចឲ្យគេទៅចម្ងាយពីគ្នា5ម៉ែត្រពីចង្ក្រានបាយគេហើយឲ្យខ្ញុំមិនឃើញហ្មងពួកខ្ញុំភ្នែកខ្ញុំមើលទៅពួកគេមិនខ្វាក់ខាំងខាត់អីទេគ្រាន់តែគេហាមខ្ញុំថាបើឯងឃើញហើយដឹងហើយឮហើយចេញទៅក្រៅតែឯងនិយាយរឿងអ្វីមួយថាកន្លែងនេះគេសួរចម្លើយមនុស្សវាយទូងទាំងវាយបែកក្បាលហូរឈាមប្រយ័ត្នតែឯងមានរឿងគេគ្រាន់តែហាមខ្ញុំតែប៉ុណ្ណឹងទេសាប្រញ្ញាសំលោកប្រាប់ខ្ញុំថាតើគេបានវាយអ្នកទោសឬក៏គេធ្វើទារុណកម្មអ្នកទោសទេនៅពេលសួរចម្លើយបើសិនជាគេបានវាយឬក៏ធ្វើទារុណកម្មតើគេវាយឬធ្វើទារុណកម្មដោយរបៀបណាអ្នកទោសសួរចម្លើយគេវាយនឹងគល់ឫស្សីនឹងថ្មងផ្ដៅសួរចម្លើយពេលសួរចម្លើយអញ្ចឹងគេចាប់តែកាប់កញ្ចក់ដៃសាប្រញ្ញានៅក្នុងចម្លើយដែលលោកឆ្លើយទៅសហជីវក្រុមស៊ើបអង្កេតនោះនៅក្នុងឯកសារ D25/31/EON00163518/518ហើយអង់គ្លេស00223500ហើយនឹងបារាំង EON00178116 You made the following លោកបានឆ្លើយដូចតទៅនេះអំពីការសួរចម្លើយខ្ញុំសូមដកស្រង់សម្ដីរបស់លោកគេបានសួរថាតើអ្នកឯងធ្វើអ្វីតើអ្នកឯងជា CIA អាមេរិកឬក៏ CIA យួនតើអ្នកឯងធ្វើអីមានមុខងារអ្វីនៅក្នុងសម័យលន់នល់ហើយនៅពេលដែលគេឆ្លើយឬក៏មិនឆ្លើយគេបានវាយរហូតដល់សន្លប់ហើយគេធ្វើទរណកម្មគេយកថង់ប្លាស្ទិកគ្របក្បាលអ្នកទាំងអស់នោះអ្នកទោសនោះចាប់សេចក្តីដកស្រង់ខ្ញុំសួរថាតើហេតុអ្វីបានជាលោកដឹងថាគេសួរចម្លើយអំពីតំណែងឋានៈរបស់គេនៅក្នុងរបបលន់នល់បាទព្រោះខ្ញុំ
នៅតែក្បែរហ្នឹងព្រោះខ្ញុំឮគេសួរឯងធ្វើអីជំនាន់ដែលនៅជាមួយលន់នល់ឯងសាក់3ឬសាក់4ឬសាក់5ឯងផ្កាយមកផ្កាយ3ផ្កាយ4ឯងធ្វើ CEA អាមេរិកាំងឬ CEA យួនឯងឆ្លើយត្រង់មើលអត់ឆ្លើយឯងវាយឯងងប់នឹងឡូវគេឆ្លើយតែប៉ុនគេសួរតែចិញ្ចឹងអត់មានសួរខុសពីរឿងហ្នឹងឯងអ្នកទូAnd you describe prisoners being suffocated with plastic bags. Did you see this? តើលោកឃើញគេច្រកស្បោងកស៊ូអ្នកទោសហ្នឹងឬមួយក៏យ៉ាងម៉េចដែរលោកឃើញផ្ទាល់ភ្នែកដែរទេ?ស្បោងកស៊ូគេកម្រច្រកណាស់ទោសអ្នកមិនឆ្លើយបានគេច្រកខ្ញុំឃើញតែម្ដងគេច្រកស្បោងកស៊ូឃើញតែម្ដងច្រកបានប្រហែលជា5នាទីមិនទាន់នឹងគេអ្នកនោះឆ្លើយឆ្លើយហើយគេវាយបន្តទៀត Mr. witness I'd like to read to you now ខ្ញុំចង់អានឲ្យលោកស្ដាប់នៅសម្រងមួយដែលជាកិច្ចសម្ភាសជាមួយសហជីវកម្មសិបអង្កេត statement is document D25/30/30 ហើយសំណងដែលខ្ញុំដកស្ដាប់គឺមានលេខ00163 163506 506 ភាសាអង់គ្លេសមានលេខ00 229 4899 4899 4900 មានលេខ00178 425 426 4246នៅក្នុងចម្លើយរបស់ម្ដាយរបស់លោកនោះគឺម្ដាយលោកបានឆ្លើយដូចតទៅនេះសំណួរនៅពេលដែលគេឃុំខ្លួនអ្នកស្រីតើគេសួរចម្លើយអ្នកស្រីដែរទេចម្លើយបាទអាចារ្យគឺគេសួរចម្លើយខ្ញុំសួរចម្លើយដោយប្រធាននិងអនុប្រធានហើយបន្តមកទៀតដូចតូចបានចេញជាចំណែកដូចធំគឺជាអ្នកថែរក្សាគឺជាអ្នកកត់ត្រាខ្ញុំចង់សួរថាតើគេសួរអ្វីនៅក្នុងសំណួរនោះហើយចម្លើយគឺថាគេសួរអំពីហេតុផលដែលមិនមានអាហារគ្រប់គ្រាន់នៅក្នុងសហករណ៍ហើយបន្តមកទៀតនៅខាងក្រោមសំណួរតើគេសួរអ្នកស្រីយូដែរទេចម្លើយគាត់ឆ្លើយថាគេសួរយូសំណួរតើគេមានធ្វើបាបអ្នកស្រីទេចម្លើយអត់ទេប្រសិនបើយើងឆ្លើយត្រង់គេអត់ធ្វើបាបទេលោកសុខាតើម្ដាយរបស់លោកធ្លាប់ប្រាប់លោកអំពីការដែលគេសួរចម្លើយគាត់នៅក្រាំងតាច័ន្ទដែរទេគេតែសួរគាត់ដែរសួរពីរឿងឪពុកខ្ញុំរូបគាត់តើរស់នៅពីរបបនោះតើស្រឡាញ់របបកុម្មុយនីសឬរបបសេរីពេលការគាត់ប្រាប់ខ្ញុំហើយសួរថាឪពុកខ្ញុំមានកូនក្រមុំមួយសម្រាប់បង្ហាញឲ្យចៅហ្វាយខេតតកែវសពណែពីពីជំនាន់ដែល68 69ហ្នឹង67នឹងគេបានមកឈប់ពីមុខផ្ទះម្ដាយខ្ញុំនឹងសួររកផ្លូវណាទៅកន្លែងគេធ្វើទៅរាសាស្ត្រទឹកហើយឪពុកខ្ញុំក៏បានចង្អុលប្រាប់ថាកន្លែងផ្លូវកែងមួយទៅជើងគេធ្វើទៅរាសាស្ត្រនោះហើយបានគេចាក់ស្រាឲ្យឪពុកខ្ញុំមួយពេងហើយឪពុកខ្ញុំក៏គាត់អត់ចេះហូបគាត់ទៅគល់គ្រាន់តែទទួលកែវនឹងហុចឲ្យគេទៅវិញគេអរគុណគេទៅរហូតបាត់ទៅហើយបានបន្តមកគេថាអ្នកឯងជាគិញសម្ងាត់សម្រាប់ដែលរិះការបានមិនចូលធ្វើបដិវត្តន៍អង្គគេ And do you know whether your older sister or any of your other relatives were interrogated while they were in the prison?
គេសួរចម្លើយបងស្រីខ្ញុំម្ដាយខ្ញុំខ្ញុំអត់ដឹងព្រោះពេលនោះថ្មីគេដាក់ខ្ញុំនៅក្នុងគុកដែរគេអត់លែងទេគេអត់ទាន់លែងឲ្យដើរសេរីទេពេលនោះខ្ញុំអត់ទាន់ដឹងព្រោះអត់ដឹងហេតុការណ៍សោះកាលនោះពេលជាប់នឹងគេអត់ទាន់ឲ្យយើងខ្ញុំដើរក្រៅបានទេព្រោះគេនៅដាក់ក្នុងពន្ធនាគារដដែលMr. President, at this time, I'd like to provide to the witness one of the surviving records from Frank Chan, a notebook that is been admitted as E3/4095. E3/4095. ហើយគោលដៅដែលខ្ញុំចង់ផ្ដល់នឹងគឺថាវាមានឈ្មោះមនុស្សមួយចំនួននៅក្នុងឯកសារនេះហើយខ្ញុំចង់សួរសាក្សីតើតើទៅនឹងឈ្មោះបុគ្គលទាំងអស់នេះដូច្នេះប្រសិនបើលោកប្រធានអនុញ្ញាតខ្ញុំនឹងប្រគល់ឯកសារនេះជូនទៅសាក្សីសូមលោកប្រធានសម្រេចសូមជ័យលោកមេធាវីបេតកូពេThank you, Mr. President. លោកមេធាវីកូពេលោកប្រធានខ្ញុំសូមជំទាស់ចំពោះបញ្ហានេះ What the prosecutor អ្វីដែលសហប្រញ្ញាចង់បង្ហាញទៅតាមខ្ញុំស្មានគឺជាឯកសារថតចម្លងមួយច្បាប់ដែលយើងមិនមានឯកសារច្បាប់ដើមនោះទេ SoTo claim now, while presenting this document, ក្នុងពេលឥឡូវនេះដែលថាបង្ហាញឯកសារនេះជូនទៅសាក្សីគឺជាឯកសារច្បាប់ដើមមកពីក្រុងតាចាន់គឺជាការមិនត្រឹមត្រូវព្រោះថាវាអត់មានឯកសារច្បាប់ដើមពីក្រុងតាចាន់នោះទេសាក្សីកន្លងមកបានផ្ដល់សក្ខីកម្មអំពីបញ្ហានេះហើយខ្ញុំមិនមានបញ្ហាអ្វីទេប្រសិនបើយើងធ្វើឲ្យត្រឹមត្រូវបានថាព្រះអញ្ញាបង្ហាញឯកសារអ្វីមួយគឺថាវាជាឯកសារថតចម្លងអ្វីបញ្ជាក់ច្បាស់ប៉ុន្តែក្នុងពេលឥឡូវនេះដើម្បីជាកំណត់ត្រាខ្ញុំចង់លើកឡើងថាវាមិនមានឯកសារច្បាប់ដើមណាមួយពីក្រុងតាចាន់នោះឡើយ Mr. President this document I certainly did not we all know we're using photocopies here this document ឯកសារនេះគឺជាឯកសារដែលបានចូលទៅក្នុងសំណុំរឿងហើយបានបញ្ជាក់ថាជាឯកសារដែលទទួលបានពីក្រុងតាចាន់testimony on the record គឺជាសក្ខីកម្មដែលមានកំណត់ត្រាដូច្នេះខ្ញុំគិតថាចំណុចនេះយើងមិនចាំបាច់ត្រូវពិភាក្សាគ្នាអំពីរឿងថាថតចម្លងឬមិនថតចម្លងនោះហើយព្រោះថាខ្ញុំសង្កេតឃើញថាឥឡូវនេះយើងមានសាក្សីនៅទីនេះហើយគាត់អាចនឹងមានព័ត៌មានលម្អិតហើយវាអាចជួយយើងទាំងអស់គ្នាឲ្យបានយល់អំពីប្រធានបទឬជាបញ្ហាទាំងអស់នេះសូមជ័យលោកបេតកូពេលោកមេធាវីកូពេសូមអរគុណលោកប្រធានហើយខ្ញុំសូមអរគុណព្រះអញ្ញាដែលបានផ្ដល់ចម្លើយពីខ្លះហើយជា2-3ខែកន្លងមកខ្ញុំបានទៅជួបជាមួយខាងគ្រប់គ្រងតុលាការដើម្បីពិនិត្យមើលថាតើមានឯកសារច្បាប់ដើមដែរឬទេwhich was the basis for the photocopy that we are discussing មូលដ្ឋាននៃការថតចម្លងនេះហើយបានបញ្ជាក់ថាมันមានឯកសារច្បាប់ដើមនៅខាងផ្នែកគ្រប់គ្រងតុលាការនោះទេយើងព្យាយាមស្វែងរកថាតើ which organ or which party actually តើភាគីឬក៏ស្ថាប័នណាមួយដែលជាអ្នកកំបង្ហាញអំពីឯកសារនេះហើយដាក់ឯកសារនេះចូលទៅក្នុងសំណុំរឿងហើយយើងរកឃើញថាប្រហែលជាមកពីមជ្ឈមណ្ឌលឯកសារកម្ពុជាគឺមជ្ឈមណ្ឌល DCCAM ហើយយើងបានស្នើទៅខាង DCCAM ថាតើគេមានឯកសារច្បាប់ដើមឬទេហើយខាងមជ្ឈមណ្ឌលឯកសារកម្ពុជាឆ្លើយថាមិនមានឯកសារច្បាប់ដើមនោះទេហើយប្រធានមជ្ឈមណ្ឌលបាននិយាយថាឯកសារច្បាប់ដើមបាត់ទៅហើយដូច្នេះការដែលយើងនិយាយថាយើងមានឯកសារថតចម្លងចេញពីឯកសារច្បាប់ដើមដែលច្បាប់ដើមនៅកន្លែងណាមួយនោះគឺមិនមែនជាការពិតទេព្រោះមិនមានឯកសារច្បាប់ដើមពីមន្ទីរក្រាំងតាចាន់ឡើយ Mr. President we had this argument លោកប្រធានយើងទេលោកស្រីចក្រមផិនជាក្រុមហ្វេនខ្ញុំគ្រាន់តែចង់បញ្ជាក់ថាតើមេធាវីកាពីក្តីចង់បានអ្វីប្រសិនបើខ្ញុំយល់មិនខុសទេគឺលោកមិនមែននិយាយអំពីភាពអាចទទួលយកបាននៃឯកសារនេះទេប្រហែលជាលោកចង់និយាយថាលោកមិនមានបញ្ហាជាមួយឯកសារទេហើយលោក
គ្រាន់តែចង់និយាយអំពីភាពច្បាប់ដើមនៃឯកសារនោះទេតើខ្ញុំយល់ចឹងត្រឹមត្រូវទេលោកពុំបែបាទត្រឹមត្រូវហើយគឺថាយើងគ្រាន់តែចង់និយាយអំពីភាពត្រឹមត្រូវឬក៏ច្បាប់ដើមនៃឯកសារនេះព្រោះថាអាចថាជាឯកសារថតចម្លងពីឯកសារច្បាប់ដើមឬក៏មិនមែនថតចម្លងពីឯកសារច្បាប់ដើមខ្ញុំគ្រាន់តែជំទាស់ទៅលើការនិយាយបង្ហាញថាឲ្យដឹកដែលថានិយាយថាឯកសារនេះគឺជាឯកសារថតចម្លងចេញពីឯកសារច្បាប់ដើមប៉ុណ្ណោះសូមអរគុណBut I'm still confused. Either a document ខ្ញុំនៅតែចង់ស្ដាប់មិនច្បាស់ថាតើឯកសារនេះដាក់បញ្ចូលទៅក្នុងសំណុំរឿងហើយឬក៏នៅយ៉ាងម៉េចដែរ Argument again.About meeting documents. គឺថាមិនមែនជាបញ្ហានៃការទទួលយកឯកសារឬក៏អំពីសច្ចភាពនៃឯកសារនោះដែរទេមេតវិញគុបេព្រោះថាយើងមិនមានឯកសារច្បាប់ដើមនៅឡើយហើយក៏មិនមានឯកសារច្បាប់ដើមនៅកន្លែងណាមួយនោះឡើយ So you're challenging the authenticity. ជាក្រុមហ្វេនអញ្ចឹងលោកជំទាស់ជាមួយនឹងភាពពិតប្រាកដនៃឯកសារហ្នឹងតើមែនដែរទេលោកមេសុខាតើលោកចេះអក្សរទេខ្លួនឯងអត់មានគ្រូបង្រៀនខ្ញុំរៀនបានតិចលោកចៅក្រមនិងលោកតឡាកាព្រោះខ្ញុំអត់ដែលបានរៀនសោះរៀនគ្រាន់តែអានកាសែតរួចតិចតួចប៉ុណ្ណឹងព្រោះខ្ញុំចាញ់ពីចំនួនខ្មែរក្រហមខ្ញុំធ្វើជាទៅហ៊ានរហូតខ្ញុំអត់បានរៀនកម្រិតត្រឹមអានឈ្មោះមនុស្សអីលោកចេះអានបានដែរឬទេលោកមេសុខាលោកនិយាយនៅពេលណាដែលក្បាលមីក្រូហ្វូនមានសញ្ញាភ្លើងក្រហមសំលងចាប់ដើមនិយាយបើពុំដូច្នោះទេសំឡេងរបស់លោកមិនចូលទៅប្រព័ន្ធចែកចាយសំឡេងនឹងអាចប្រើប្រាស់ជាការបានទេនៅក្នុងសាលសន្និការនេះសូមរំលឹកសាជាថ្មីម្ដងទៀតលោកឆ្លើយនឹងសំណួររបស់យើងសាជាថ្មីម្ដងទៀតខ្ញុំអត់ចេះអសរទេលោកតឡាកាព្រោះខ្ញុំអត់បានរៀនព្រោះខ្ញុំចំនួនខ្មែរក្រហមខ្ញុំអត់បានរៀនចំនួនរដ្ឋកម្ពុជាខ្ញុំអត់បានរៀនព្រោះខ្ញុំធ្វើតែកងទ័ពព្រោះអត់បានរៀនសោះឬអានបានតិចតួចប៉ុន្តែបើលោកតឡាកាសួរពីរឿងអីខ្ញុំអាចនឹងឆ្លើយបានបាទអរគុណលោកឆ្លើយនឹងសំណួរយើងហើយយើងសួរថាលោកចេះអសរឬអត់ប៉ុណ្ណោះសូមជួយលោកស្រីចក្រមហ្វិនឆ្លើយតបទៅនឹងតែជំទាស់របស់មេធាវីកាពីក្តីលោកនួនជាសូមជួយស
sorry that we just heard that the witness cannot read. ជាក្រុមហ្វែនសោកស្ដាយដែរដែលលោកសាស្ត្រីក៏មិនអាចអានសមបានប៉ុន្តែខ្ញុំចង់បញ្ជាក់ទៅលើការជំទាស់ទាក់ទងទៅនឹងបញ្ហាយថាភាពគឺមិនមែនជាបញ្ហានៃការជំទាស់ទៅលើការទទួលយកឯកសារនោះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយខ្ញុំគិតថាកំណត់ត្រាអ្វីដែលលោកបានលើកឡើងគឺកាត់ចូលទៅក្នុងកំណត់ត្រាដូចតែហើយហើយយើងក៏បានពិចារណាផងដែរអំពីតម្លៃនៃផតាប៉ុន្តែដោយសារតែសាក់សីមិនអាចអានបានដូច្នេះវាអាចមានបញ្ហាបន្តិចបន្តួច That's correct but the objection was to the phrasing of the question which the copec បាទនេះគឺជាការត្រឹមត្រូវប៉ុន្តែអ្វីដែលខ្ញុំលើកឡើងគឺជាបញ្ហាដែលត្រូវសាកសួរទៅលើសាកសីព្រោះថាឯកសារនេះគឺជាឯកសារថតចម្លងមិនមែនជាឯកសារច្បាប់ដើមហើយឯកសារច្បាប់ដើមអត់មានទេអានេះមិនមែនជាបញ្ហាដូចគ្នានឹងទេសនាដីទងបដិវត្តឡើយព្រោះខ្ញុំបានជជែកជាមួយនឹងខាងផ្នែកគ្រប់គ្រងតុលាការហើយអត់មានឯកសារច្បាប់ដើមណាមួយមកពីមន្ទីរក្រាំងតាចាន់នោះឡើយFirst, I've never said anything about an original testimony. ខ្ញុំចង់បញ្ជាក់ទីបីច្បាស់លាស់គឺខ្ញុំមិនដែលនិយាយថានេះជាឯកសារច្បាប់ដើមនោះឡើយ គឺថាក្រន់តែខាងមជ្ឈមណ្ឌលឯកសារបានបញ្ជាក់ថានេះជាឯកសារមកពីខាងមន្ទីរក្រាំងតាចាន់ហើយជាឯកសារថតចម្លងដូច្នេះទោះបីថាវាជាឯកសារថតចម្លងប៉ុន្តែវាអាចទទួលយកបានIf I heard the witness, he indicated that his reading may not be good, but that he reads the papers, he is indicating that he read his witness statement. I would submit that at least in terms of being able to read names and also to look at the cover of this document to see whether he recognized soft documents like Cassette Crank and Chen, that he should be able to look at this document. That he should be able to look at this document.អង្គជំនះអនុញ្ញាតសូមជើញAnd Mr. President, we'd also like to show on the screen the parts of the document that we'll be asking about the witness about with your name. ខ្ញុំនឹងសាកសួរសាកសីអំពីបញ្ហាទាំងនេះអង្គជំនះអនុញ្ញាតMr. Miyasoka, I've put paper clips on the pages that I wanted to refer you to, and have highlighted the names of the people that I wanted to ask you about. The first reference in this document, E34095,that I'd like to show you and ask you about, is at Khmer 00271098.271098អង់គ្លេសមានលេខ00774570250ហើយនៅភាសាបារាំងមានលេខ00727211219200 And if you would look at the right side of that page the Khmer page នៃទំព័រនោះគឺទំព័រជាភាសាខ្មែរលោកនឹងមើលឃើញអំពីបុគ្គលពីររូបដែលខ្ញុំបានហាយឡាយជូនលោកមើលហើយហើយខ្ញុំសូមអនុញ្ញាតបង្ហាញនៅលើអេក្រង់បុគ្គលទី1គឺ the notes begin as follows គឺខ្ញុំសូមអានដូចតទៅនេះឈ្មោះមុំបឿនអាយុ28ឆ្នាំ spouse's name ប្រពន្ធឈ្មោះមាសសារ៉ាត់ children 2កូន2នាក់កំណើតនៅភូមិស្រែគ្រូឃុំដងតុង Can you tell us Mr. Witness who Mom Bun ឃុំជើងតើងទី2គឺឈ្មោះមុំបុន ខ្ញុំជម្រាបដល់សាលាការមុំបឿនគឺបងថ្លៃរបស់ខ្ញុំហើយមាសគុណគឺឪពុករបស់ខ្ញុំហើយមាសរតនាគឺបងស្រីបង្កើតរបស់ខ្ញុំមាសសរ៉ាត់ទៅមាសសរ៉ាត់ហើយហ៊ុនកំសែងហៅញ៉គឺម្ដាយរបស់ខ្ញុំបន្ទាប់មករូបខ្ញុំផ្ទាល់មាសសខាហ្នឹងមកបន្ទាប់មកមាសសខុមបន្ទាប់មកមាសសំណាង
បន្តមកមាសញឹមបន្តមកប្អូនតូចតូចមិនតាន់ដាក់ឈ្មោះឯងហើយបន្តមកទៀតក្មួយសពថ្ងៃនៅភ្នំពេញគេឈ្មោះមុំបេហៅកំតេងThank you, Mr. Witness. សូមអរគុណលោកសាក់សី Immediately below នៅក្រោមនេះបន្តិចគឺក្រោមកំណត់ត្រាបងថ្លៃរបស់លោកគឺមានកំណត់ត្រាមួយទៀតអំពីបុគ្គលម្នាក់ឈ្មោះមាសគុណអាយុ46ឆ្នាំ Spouse ប្រពន្ធឈ្មោះJust for the record to be clear, can you identify the court who this person is? That is the name of the person and the name of the person and the name of the person. The person is the name of the person. The person is the name of the person. The person is the This was probably just a translation issue. Okay, but that's why I mean, Panya. Miakun is your biological father. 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 Miakun is Now your brother-in-law and father appear on the same page together in this notebook. Can you tell us when your brother-in-law, Mom Bun, was arrested at the same time as your father? Thank you, Mr. President. I object to this formal against the Supreme Court. What is your answer to this information that the document is confidential and is being released to the public? Can you confirm it? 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 Can you information in this document is that he should ask any questions as to how he might have happened during the year. I was planning to ask questions on this very same topic, but I did not know the way of giving him the sort of example of how he might have happened during the year. He should ask any questions as to how he might have happened during the year. Mr. President, I'm not giving anything to the witness. ហើយប្រញ្ញាលោកប្រធានខ្ញុំអត់មានផ្ដាល់អ្វីទៅសាក់សីទេគឺថាយើងឃើញឈ្មោះបុគ្គលទាំងពីរនេះគឺនៅលើឯកសារជាមួយគ្នាជាប់គ្នាហើយខ្ញុំគ្រាន់តែសួរសាក់សីថាតើនៅពេលណាដែលបងថ្លៃរបស់គាត់ត្រូវគេចាប់ខ្លួនប៉ុណ្ណោះ Why does he need to Why does the witness have a doctor? How do we come back to ask the question? I guess the answer is no, so I don't have to ask the question. I guess the answer is no, so I don't have to ask the question. I guess the answer is no, so I don't have to ask the question. I guess the answer is no, so I don't have to ask the បាទអង្គជំរះបដិសេធដែលជំទាស់នេះហើយអង្គជំរះត្រូវការស្ដាប់នៅចម្លើយតបរបស់សាក់សីចំពោះសំណួរនេះរបស់ដំណាងសហប្រញ្ញាសូមសាក់សីឆ្លើយតបនឹងសំណួរចុងក្រោយសំណួរប្រញ្ញាសួរខ្ញុំថារឿងឪពុកម្ដាយខ្ញុំថាពិតឬមិនពិតគឺអពុកខ្ញុំគឺឈ្មោះមាសគុណបងថ្លៃខ្ញុំមុំបឿនលោកសាក់សីរងចាំស្ដាប់សំណួរសាជាថ្មីម្ដងទៀតលោកតំណាងសាប្រញ្ញាតាំងសំណួរតដែលនឹងសាជាថ្មីម្ដងទៀតដើម្បីឲ្យគាត់ស្ដាប់យល់ហើយយើងរំលឹកសាក់សីលោក
មីសុខាថាសូមលោកស្ដាប់នៅសំណួរឲ្យបានហើយលោកក៏បីឆ្លើយតបទៅនឹងភាពចាំបាច់ទៅនឹងសំណួរដែលសួរបានហើយជៀសវាងនិយាយចាក់ឆ្ងាយនៅភាពមិនចាំបាច់ដែលមានខ្លឹមសារឆ្លើយតបទៅនឹងសំណួរដែលសួរនិយាយរួមឆ្លើយឲ្យចំទៅនឹងសំណួរដែលសួរស្ដាប់មិនយល់សូមឲ្យសួរសំណួរសាច់ជាថ្មីម្ដងទៀតសូមអញ្ជើញតំណាងសហប្រញ្ញា Thank you Mr. President my question លោកប្រធានសំណួររបស់ខ្ញុំចង់សួរលោកសុខាថាតើលោកដឹងដែរទេថាបងថ្លៃរបស់លោកម៉មប៊ឿននឹងគេចាប់ខ្លួននៅពេលណាដែរបងថ្លៃរបស់ខ្ញុំគេចាប់មុន3ថ្ងៃមុន3ថ្ងៃហើយបានក្រោយមកបានគេចាប់ឪពុកខ្ញុំរយៈមួយសប្តាហ៍ហើយបានគេចាប់ក្រុមគ្រួសារទាំងម្ដាយខ្ញុំប្អូនតូចតូចនិងបងស្រីខ្ញុំបន្តក្រោយ Thank you សូមអរគុណលោកសុខា The notes for your brother-in-law មួយទៀតអំពីបងថ្លៃរបស់លោកគឺលោកមុំបឿនគឺជាអំពីប្អូនថ្លៃមួយទៀតឈ្មោះមាសរ៉ាដែលធ្វើការនៅរោងចក្រតម្បាញនៃតកែវDid you have a sibling by that name? តើលោកមានបងប្អូនឈ្មោះមាសរ៉ាដែរទេគឺឈ្មោះមាសរ៉ាដែលជាបងប្អូនរបស់លោកតើលោកមានដែរទេបងស្រីខ្ញុំមានឈ្មោះមាសរ៉ាធ្វើការរោងចក្រតលំបានតកែវ Was this one of your siblings who was arrested as part of your family and taken to Krang Thachan? ខ្លួនជាមួយលោកជាមួយក្រុមគ្រួសារហើយគេយកទៅក្រាំងទៅច័ន្ទនឹងមែនទេបងស្រីមួយនឹងគេនៅធ្វើការរោងចក្រតកែវគេអត់មានយកចូលមន្ទីរក្រាំងកញ្ចាន់ទេគេនៅតាមសហករណ៍ So just so we're clear Mr. Witness there was one បញ្ជាក់ឲ្យបានច្បាស់គឺថាមានបងស្រីរបស់លោកគឺបងស្រីមាសរាមិនត្រូវបានគេចាប់ខ្លួនទេពេលដែលសមាជិកគ្រួសាររបស់លោកនេះគេចាប់ខ្លួនតើខ្ញុំនិយាយចឹងត្រឹមត្រូវដែរឬទេបាទត្រឹមត្រូវ The next references in this document I would like you to look at. ខ្ញុំចង់ឲ្យលោកពិនិត្យ about 8 pages. គឺមានផ្នែកទី8ពណ៌នៅខាងក្រោមនោះគឺខ្មែរលេខ00271 1016 English 00747 462 762 762 and French 0721 2331 2334 and if we can show that on the screen ខ្ញុំសូមអនុញ្ញាតបង្ហាញនៅលើអេក្រង់ Mr. Witness on the left side ផ្នែកខាងឆ្វេងនៃឯកសារនេះគឺនៅទំព័រនេះ There are notes relating to the following person បុគ្គលដូចតទៅនេះឈ្មោះហ៊ុនសេង sex female ភេទស្រី age 44អាយុ44ឆ្នាំ spouse's name ប្តីឈ្មោះមាសគុណbirthplace ស្រែគ្រូនៅភូមិស្រែគ្រូ and on the right side ហើយនៅខាងស្ដាំដៃនៃឯកសារដដែលនេះគឺមានកំណត់ត្រានិយាយអំពីបុគ្គលម្នាក់ដែលគេហៅថាឈ្មោះមាសសារ៉ាត់អាយុ24 sex female ភេទស្រីប្តីឈ្មោះមុំបឿន Can you identify for the court មិនជាបានដែរទេថាបុគ្គលទាំងពីរនាក់នឹងជាអ្នកណាដែរកុំឲ្យឆ្លើយតបចាំបានមីក្រូហ្វូនប្រតិបត្តិការសិនណាបងថ្លៃខ្ញុំបង្កើតមាសរ៉ាត់ហៅមាសរតនាហើយ
មុំបឿនគឺបងថ្លៃខ្ញុំតែម្ដងអត់មានខ្លាញ់មិនឡំAnd the woman on that page, the female name Hun Sing, can you tell us who that is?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 Mr. Witness, did your mother or your sister ever tell you who it was that interrogated them at Krang Tachan? Mr. Witness, did your mother or your sister ever tell you who it was that interrogated them at Krang Tachan? Mr. Witness, did your mother or your sister ever tell you who it was that interrogated them?អមតាយខ្ញុំហើយបានសួរបងក្រោយសំណួរ briefly turn back a moment to the cover page លោកត្រឡប់មកខាងដើមវិញនៅខាងដើមនៃឯកសារនេះគឺ E3/4075/00 You will see that whoever took these notes was using what appears to be a student notebook. ប៉ុន្តែនៅក្នុងនេះគឺជាសិភៅសរសេរមួយនៅពេលដែលលោកនៅក្រាំងតាច័ន្ទតើលោកធ្លាប់បានឃើញសិភៅដែលមានទ្រង់ទ្រាយបែបនេះទេជាសិភៅសម្រាប់កូនសិស្សសរសេរនោះបាទអត់មានទេលោកតឡាការខ្ញុំមិនដែលឃើញMr. President, if you could show លោកប្រធានខ្ញុំសូមអនុញ្ញាតបង្ហាញឯកសារនៅលើអេក្រង់នៅផេកជា2-3ទំព័រសម្រាប់តុលាការបានពិនិត្យពីព្រោះថាមេធាវីបានជំទាស់លើយថាភាពខ្ញុំចង់បញ្ជាក់ឲ្យមានកំណត់ត្រាជូនលោកស្រីចៅក្រមគឺថាបាទគឺឯកសារទី former cadre from Krang Tachan.Has testified in OCIJ statement D232/93/33. តាមពីប្រធាននៅក្រាំងតាច័ន្ទដែលស្ថិតនៅក្នុងដែលមានថាសិភៅសរសេរសម្រាប់សិស្សហើយគាត់បានរៀបរាប់ថាហើយមានរូបកុមារនៅលើក្របហើយនឹងមានមេលេខសម្រាប់គេសូត្រមេលេខគុណនោះហើយនៅក្នុងក្របទំព័រនោះគឺបានបញ្ជាក់ពីបញ្ហាដែលខ្លួនឯងគឺថាឯកសារយោងចុងក្រោយនៅក្នុងសភៅនេះខ្ញុំចង់សួរលោកមាសសុខានោះគឺនៅខ្មែរ00271101រហូតដល់102ហើយអង់គ្លេស00747529រហូតដល់257ហើយបារាំង00711224រហូតដល់227ទំព័រទាំងអស់នេះមានកំណត់ត្រាមួយចំនួនដែលគេបញ្ជាក់ថាអ្នករស់នៅក្នុងភូមិស្រែគ្រួដំបូងគេនោះគឺកំណត់សរសេរនៅក្នុងទំព័រខ្មែរ01/2001បាទបាទខ្ញុំស្គាល់គាត់ជាម្ដាយធំ
ជីដូនមួយខ្ញុំប្រកាសមកវិស្រុកព្រៃវែងឪពុកអាប្តីគាត់ឈ្មោះហែមហួរហួនគឺជាអ្នកគ្រូអាចារ្យប្រល័យពីដើមសហប្រាជ្ញាមកដើមខែនេះនៅពេលដែលលោកបានឆ្លើយប្រាប់តុលាការលោកបានបញ្ជាក់បរិសម្នាក់ជាអ្នកទោសមនុស្សម្នាក់ជាអ្នកទោសដែលខ្ញុំជឿថាលោកហៅថាយេស៊ីនជាបុគ្គលម្នាក់ដែលបានប្រាប់លោកថាឪពុករបស់លោកនឹងគេបានធ្វើទារុណកម្មគាត់ហើយគេយកគាត់ចេញទៅតើស៊ីននេះជាថោសិននេះគឺជាមនុស្សដែលលោកហៅថាយេស៊ីនពេលនោះឬក៏គាត់ជាមនុស្សផ្សេងទេបាទអត់មានមនុស្សផ្សេងទេលោកមនុស្សតែមួយAnd did your aunt សំណួរតើម្ដាយមីងថោសិននេះគាត់បានរួចជីវិតពីក្រាំងតាច័ន្ទដែរឬទេម្ដាយធំខ្ញុំអត់បានរួចទេគាត់ស្លាប់ទាំងពូជនៅក្នុងនឹងតែម្ដងទាំងកូនទាំងអីទាំងអស់កូនប្រមាណ6នាក់ឬ5នាក់ខ្ញុំអត់បានចាំកូននេះអត់ចាំបានកូនគាត់ប្រមាណប៉ុន្មានខ្ញុំថាដឹងថាប្រហែល6នាក់ទាំងប្តីគាត់ Do you know how តើលោកដឹងថាពួកគាត់ស្លាប់ដោយរបៀបណាដែរឬទេខ្ញុំអត់បានដឹងគេសម្លាប់របៀបណាទេកាលនោះខ្ញុំនៅគេដាក់នៅពេលថ្មីថ្មីគេយកខ្ញុំទៅចូលក្នុងឃុំឃាំងវិញពេលគេសម្លាប់មនុស្សគេអត់ឲ្យតន់ឲ្យខ្ញុំដឹងទេសំណួរនៅក្នុងកំណត់ដែរមួយទៀតដែលនិយាយអំពីដែលមានថោសិននោះគឺមានបញ្ជាក់ឈ្មោះថាអាចារ្យហ៊ួនគេបញ្ជាក់ថាកំតិចតើលោកចងចាំនឹកឃើញរឿងអ្វីខ្លះដែលទេអំពីអាចារ្យហ៊ួនតើលោកអាចប្រាប់ជម្រាបតុលាការអំពីកលៈទេសៈដែលគេចាប់ខ្លួនគាត់ឬក៏អ្វីបន្ថែមបានទេខ្ញុំបានជម្រាបលោកលាការលោកហែមហួនគឺគេចាប់គាត់មួយសាជាពីរសាលើកទី1គេយកនៅដាក់នៅមន្ទីរនៅមន្ទីរ204បន្ទាប់មកគេលែងគាត់ត្រឡប់មកផ្ទះវិញដល់ឆ្នាំចុងឆ្នាំ74គេចាប់គាត់ម្ដងទៀតទៅបាត់រហូតខ្ញុំអត់ដឹងរឿងហេតុការអីទេព្រោះគាត់កាលនោះគាត់ធ្វើជាមន្ត្រីឃុំខាងខ្មែរក្រហមដែរCan you tell us what office 204ថាតើលោកអាចបញ្ជាក់ថាមន្ទីរ204នោះជាមន្ទីរអ្វីបាទមន្ទីរ204គឺមន្ទីរឃុំឃាំងអ្នកទោសរិទ្ធការលុននលចាប់ខ្លួនពីអង្គតសោមពីតកៅពីកន្លែងណាក៏ដោយមន្ត្រីរិទ្ធការឬអ្នកមានអ្នកក្រអ្នកមាននិយាយអ្នកសក្តិភូមិនេះទុនគេយកទៅដាក់នៅមន្ទីរនោះនៅចំណុចខាងលិចពាំងក្រញូងសាប្រាជ្ញាសូមអរគុណលោកសាស្ត្រីហើយមនុស្សចុងក្រោយដែលខ្ញុំចង់សួរលោកនៃឯកសារនេះនៅក្នុងទំព័របន្ទាប់ខ្មែរ00271102 02បាទ102នៅខាងចុងហើយនៅក្នុងខាងលើខាងស្ដាំនៃទំព័រនោះគឺមានកំណត់សម្គាល់ដែលបញ្ជាក់ពីមនុស្សម្នាក់ឈ្មោះសុកសាន
from Srai Kru village. Can you tell us សុកសានបងសុកសុកបង្កើតគឺអ្នកស្រុកមកភូមិជាមួយគ្នាជាប់សាច់សាលរហិតជាមួយហែមហួនក្មួយបង្កើតរបស់ហែមហួន Thank you. In សុកសតបានបញ្ជាក់ថាជាសរុបគឺថាបងប្អូនបង្កើត5នាក់របស់គាត់បានស្លាប់នៅក្រាំងប្រចាំហើយនឹងប្អូនរបស់គាត់ត្រូវបានគេសម្លាប់ផែជាជំនួយពេលឪពុករបស់លោកហើយគាត់លោកបាននិយាយថាសុកសាននឹងចាំសមាជិក ក្រុមគ្រួសាររបស់គាត់ផ្សេងទៀតទេរបស់សុកសតសុកសាននេះនៅក្រាំងតាចាន់តាមានឈ្មោះអ្វីខ្លះកូនគាត់មាន3នាក់ឈ្មោះឧសផលនិងអេឧសផលហើយសភិបហើយរិនកូនពៅប្រុស Were these children kept in Krang Chan? And let me go back to my question. What I was asking you is whether you remember the names of any of the other brothers of Sok Sot who were detained at Krang Chan in addition to themselves. And there were many brothers of Sok Sot who were detained at Krang Chan. បងប្អូនបង្កើតគាត់អត់មានអ្នកណាជាប់ទេ ហើយតើលោកអាចប្រាប់ទីលាការបានទេលោកបានឃើញប្រមាណដងដែលគេយកអ្នកទោសយកទៅដាក់នៅក្បែររណ្ដៅនៅខាងក្រៅរបងឬខាងក្រៅបរិវេណគុកនោះអ្នកទោសដាក់ក្រៅរបងគ្មានដាក់ទៅក្នុងរបងក្រៅបរិវេណចំដី
សាប្រាជ្ញាខ្ញុំសូមបំភ្លឺជូនលោកអំពីទីកន្លែងដែលលោកបានឃើញរំដៅហើយនឹងកន្លែងដែលគេយកអ្នកទោសទៅសម្លាប់នៅទីនោះលោកបានជម្រាបប្រាប់តុលាការគឺថាមានរបងពីរជាន់គឺរបងជាន់ខាងក្រៅនិងខាងក្នុងសូមលោករៀបរាប់ថាតើបើនិយាយពីរបងខាងក្រៅនិងខាងក្នុងថាតើកន្លែងគេសម្លាប់មនុស្សនឹងនៅត្រង់កន្លែងណាសម្លាប់ទី1នៅក្នុងបរិវេណរបងទី1សម្លាប់ឆ្នាំ77បរិវេណរបងទី2ចំងាយបរិវេណទីតាំងអគារទី1ចម្ងាយកន្លែងដាក់មនុស្សនឹងចំនួន50ម៉ែត្រសម្រាប់កន្លែងដាក់មនុស្សជាប់ក្នុងគុកសាប្រាជ្ញាសូមលោកប្រាប់ខ្ញុំតើលោកបានឃើញថាតើគេយកអ្នកទោសចេញពីកន្លែងទៅរណ្ដៅនោះឬក៏លោកឮថាអ្នកផ្សេងប្រាប់ថាគេយកទៅសម្លាប់មិនបានឃើញទេឬក៏បានឃើញខ្លួនឯងតាំងពីយកទៅហើយក៏គេសម្លាប់បានឃើញទៀតពេលគេយកទៅសម្លាប់គេបណ្ដើរពីមុខខ្ញុំមានបន្តបន្ទាប់អ្នកបណ្ដើរតគ្នាមកកន្លែងពីរអ្នកមកកន្លែងពីរអ្នកអញ្ចឹងតគ្នារហូតទល់ដល់រណ្ដៅមុននឹងសម្លាប់គេប្រាប់ថាមិត្តឯងអញ្ជើញទៅមូលដ្ឋានវិញតាមសហការវិញឲ្យស្ដាប់បង្គាប់ពីអង្គការប្រាប់កន្លែងនេះហងគុំថាលំបាកលំបិនអីមិត្តឯងត្រឡប់ទៅសហការវិញហើយមុននឹងទៅដល់សហការទៅសហការមិត្តឯងទៅជួបនឹងអង្គការធំមួយកន្លែងសិនបានវិលដល់កន្លែងសហការMr. Witness, សាប្រាជ្ញាលោកសាក់សីតើមានឱកាសណាមួយលោកបានឃើញផ្ទាល់ភ្នែកថាគេសម្លាប់អ្នកទោសហើយបើអញ្ចឹងតើគេសម្លាប់ដោយរបៀបណាដែលលោកបានឃើញនៅផ្ទាល់ភ្នែកនោះសម្លាប់វិធីប្រើអាល់កកប៉ិនខ្ញុំជម្រាបប្រាប់តុលាការសិនពេលម៉ោង9ព្រឹកឬម៉ោង8ព្រឹកគេឲ្យឈ្មោះសោយសែនអ្នកកັບរណ្ដៅជាមួយតាចិនហើយបន្ទាប់មកគេសំលៀងដាវដាវទំហំប្រវែង6តឹកផ្លែប្រពន្ធចំនួន2ធ្នាប់ប៉ុណ្ណេះហើយបន្ទាប់មកម៉ោង1រសៀលទើបនឹងគេឲ្យខ្ញុំដើរចេញពីទីតាំងបរិវេណគុកនឹងឲ្យខ្ញុំដើរមើលគូកបីហើយខ្ញុំក៏សង្កេតមើលគេបណ្ដាមនុស្សដើរទៅកន្លែងណាខ្ញុំដឹងថាកន្លែងហ្នឹងគឺកន្លែងទីតាំងសម្រាប់មនុស្សហើយអត់មានខុសពីកន្លែងហ្នឹងទេបន្ទាប់មកគូកបីវិចិត្រតាដើរស៊ីឆ្មៅគៀនលបងហ្នឹងខ្ញុំក៏ធ្វើតដេញគូដេញកបីយើងមិនបាច់ធ្វើដឹងធ្វើលឺគាត់តែចោលភ្នែកមើលដៀងទៅវិធីសម្លាប់មនុស្សគេភាកច្រើនគេអាកកគេអត់មានវាយគុលរស្មីឬវាយដបងចោបអីទេព្រោះវាយគុលរស្មីវាយូរគេធ្វើវិធីអាកកនឹងតែម្ដងពីរអ្នកអ្នកតងម្នាក់អ្នកអាលOn the occasions where you សំណួរនៅពេលដែលលោកអាចបានដែលលោកបានឃើញគេសម្លាប់អ្នកទោសនោះតើលោកអាចប្រាប់ខ្ញុំបានទេតើគេនៅក្នុងឱកាសម្ដងម្ដងដែលលោកបានឃើញតើគេសម្លាប់អ្នកទោសប្រមាណអ្នកអ្នកទោសវាអត់ទៀងទាត់ជួនណា50អ្នកជួនណា100អ្នកជួនណា70អ្នកជួនណា80អ្នកជួនណា60អ្នកជួនណា20អ្នកតិចបំផុតក្នុងមួយថ្ងៃបើនាំចូលយុគឺ
ឺជាបន្តបន្តរលជប់ឥឡូវនាំចូលដាក់ក្នុងពន្ធនាគារក្នុងគុកក្នុងតែម្ដងយប់ឡើងសាព្រញ្ញាលោកបានរៀបរាប់កាលពីខាងដើមនោះគឺគេបានចាក់ចម្រៀងឬចាក់មីក្រូដើម្បីគេសម្លាប់មនុស្សថាតើមីក្រូទាំងអស់នោះហើយថាតើគេចាក់ចម្រៀងឬក៏គេចាក់អ្វីនៅពេលដែលគេសម្លាប់មនុស្សកាលនោះតែតាមដែលលោកស្ដាប់ឮនោះចាក់ល្ខោនរឿងយាយលោតតស៊ូពោះចាក់កំបុតដៃAnd where were these loudspeakers located in the prison? មីក្រូទាំងអស់ហ្នឹងគេដាក់នៅកន្លែងណាដែលនៅបើនិយាយក្នុងបរិវេណគុកតាមដែលលោកចាំដាក់កន្លែងគុកនឹងតែម្ដងកុំអោយមនុស្សឮគេអត់យកទៅដាក់កន្លែងសម្រាប់ពេលគេយកដាក់កន្លែងមនុស្សណានៅរស់គឺអត់អោយឮតែម្ដងYou were at the John for over years. ឲ្យលោកនៅក្រាំងតាចាន់នឹងជាង2ឆ្នាំតើលោកអាចផ្ដល់ចំនួនប៉ាន់ប្រមាណបានទេថាតើអ្នកទោសម្នាក់ៗឬក៏អ្នកទោសមួយក្រុមគេទុកនៅក្រាំងតាចាន់រយៈពេលប៉ុណ្ណាបានគេយកចេញទៅនោះបាទអ្នកទោសយកមកដាក់ក្នុងក្រៅក្រាំងកាចាន់ចំនួនក្នុងចំនួនមួយសប្តាហ៍គេបង្អត់បាយឲ្យឆ្កោមឆ្កាងហើយបានគេបញ្ជូនទៅកន្លែងរណ្ដៅយកទៅសម្លាប់ And សំណួរYou've testified about លោកបានជម្រាបតឡាកាថាអ្នកទោសនៅក្រាំងតាចាន់ដែលមានកុមារហើយនឹងទារកផងដែរតើលោកធ្លាប់បានឃើញថាគេសម្លាប់កុមារតូចតូចឬក៏ទារកដែរឬទេនៅក្រាំងតាចាន់រឿងកុមារតូចតូចគេគំរាមនឹងអាល់កុលនេះគេបោកនឹងតែគុលចន្ទៀលនៅក្បែរនឹងគេអត់មានម្លាយអាក៏បោកគុលចន្ទៀលហើយគេបោះចូលរណ្ដៅMr. President with your leave សាព្រញ្ញាលោកប្រធានខ្ញុំសូមអនុញ្ញាតសូមបង្ហាញជូនទៅបញ្ជីអ្នកទោសនៅក្រាំងតាចាន់គឺថាឯកសារ E3/4145នៅខ្មែរ EON00806787730អង់គ្លេស00786627 បារាំង00706 10ហើយនឹង93ខ្ញុំសូមអនុញ្ញាតពីអង្គភិមរះដើម្បីបង្ហាញបញ្ជីនេះទៅសាស្ត្រីហើយនឹងខ្ញុំសួរបន្តអង្គភិមរះអនុញ្ញាតមន្ត្រីរដ្ឋបាលតុលាការទទួលឯកសារពីតំណាងសាប្រញ្ញាយកជូនសាស្ត្រីមានMr. Miyasoka this document សំណួរលោកមីសុខាឯកសារនេះមានចំណងជើងថាបញ្ជីអ្នកទោសដែលគេឃុំខ្លួនមួយឆ្នាំ
មួយខែឬមួយឆ្នាំអាស្រ័យទៅលើសេចក្តីសម្រេចបាទហើយនឹងចុះហត្ថលេខានៅថ្ងៃទី15ខែឧសភាឆ្នាំ1978ដែលហត្ថលេខាដោយមនុស្សម្នាក់ឈ្មោះអានតើលោកអាចជម្រាបប្រាប់តុលាការបានទេថាអាននឹងជាអ្នកណាបាទខ្ញុំជម្រាបដល់តុលាការឈ្មោះអានគឺគាត់ជាប្រធានបន្ទាប់មកឈ្មោះអោមពេញបន្ទាប់មកទៀតឈ្មោះជេងហើយអ្នកកត់ត្រាឈ្មោះដូចនឹងមិនមែនដូចធំទេដូចតូចគឺគាត់អ្នកកត់ត្រាព្រោះដូចធំគាត់អញ្ជើញចេញពីកន្លែងក្រាំងកញ្ចាន់ពីឆ្នាំ77គាត់ត្រឡប់ទៅនៅភូមិភាគឧត្តរCan you identify ថាព្រញ្ញាតើលោកអាចជម្រាបបញ្ជាក់ប្រាប់តុលាការបានទេចំពោះអ្នកទោសដែលនៅក្នុងបញ្ជីនេះត្រង់លេខ2ហើយនិងលេខ3នៅលើបញ្ជីនេះអ្នកទោសក្នុងមួយថ្ងៃដែលក្នុងបញ្ជីនឹងខ្ញុំមិនបានត្រួតពិនិត្យច្បាស់លាស់ព្រោះថ្ងៃណាមួយថ្ងៃឃើញរវាយតែអង់គ្លីលេខឃើញហើយLet me rephrase សាព្រញ្ញាខ្ញុំសូមរៀបសំណួរឡើងវិញគឺថាបុគ្គលទី2នៅលើបញ្ជីនេះគឺឈ្មោះហ៊ុនសេងតើលោកអាចជម្រាបតុលាការបានទេហ៊ុនសេងនោះជាអ្នកណាបាទហ៊ុនសេងគឺម្ដាយខ្ញុំហៅហ៊ុនញ៉ោអត់ក្រៅណាពីម្ដាយខ្ញុំឯងម្ដាយខ្ញុំផ្ទាល់ហ្នឹងមកគាត់រស់នៅសប្តាហ៍ថ្ងៃ and the person some new just saying on this list មនុស្សម្នាក់ទៀតនៅលេខ3នៅខាងក្រោមហ៊ុនសេងនោះឈ្មោះមាសសរ៉ាត់តើគាត់ជាអ្នកណាមាសសរ៉ាត់នេះបាទមាសសរ៉ាត់គឺបងស្រីបង្កើតរបស់ខ្ញុំNow in the column to the far right នៅក្នុងកូឡោននៅខាងស្ដាំដៃដែលនិយាយអំពីម្ដាយនិងបងស្រីរបស់លោកនោះគឺយោបល់ទៅនិយាយថាស្ត្រីទាំងពីរនាក់នេះគឺជាប្រពន្ធរបស់ខុនហើយនឹងបឿនយើងបានកំទេចប្តីរបស់ពួកគាត់ដោយសារពួកគេបានចូលរួមក្នុងការញុះញង់ឲ្យមនុស្សបោកគេឯងឲ្យជួយកំទេចឲ្យផ្តិតមេដៃហើយលាក់ប្រធានភូមិហើយតើមានអ្នកណាប្រាប់លោកទេថាឪពុករបស់លោកហើយនឹងបងថ្លៃរបស់លោកត្រូវបានគេកំទេចដែរឬទេសាក់ថ្ងៃមកអត់ទាន់ឆ្លើយតបនឹងទំនួលនេះសូមជួយលោកបើទៅកុបេមេធាវីវិកតកូពេសូមអរគុណលោកប្រធានហើយខ្ញុំសូមបញ្ជាក់កំណត់ត្រាតុលាការគឺថាមិនចាំបាច់ត្រូវឲ្យសាភិញ្ញាអានខ្លឹមសារនៅក្នុងឯកសារនេះទេគឺគ្រាន់តែឲ្យសាភិញ្ញាសួរសំណួរបើកទៅបានហើយបើសិនជាអានដូចជាសួរនាំមុខផ្ដល់ចម្លើយទៅសាស័យដូច្នោះដែរសាភិញ្ញាខ្ញុំមិនបាននាំមុខនោះទេហើយគាត់បានធ្វើសក្ខីកម្មអំពីគាត់ដឹងថាឪពុករបស់គាត់បានបាត់ខ្លួនត្រូវបានគេសម្លាប់ហើយយើងបានប្រើឯកសារតុលាការដែលតុលាការទូស្គាល់អំពីបញ្ជីអ្នកទោសហើយខ្ញុំគ្រាន់តែសួរថាតើប្រធានគុកជាអ្នករៀបចំឯកសារនេះបានប្រាប់គាត់ដែរឬទេអំពីហេតុការណ៍នេះតែប៉ុណ្ណោះបាទតើអញម្រះត្រូវការស្ដាប់ចម្លើយតបរបស់សាក់សីទៅនឹងសំណួរនេះរបស់សាក់ព្រញ្ញាសូមសាក់សីឆ្លើយតប
ប្រធានគុកបានប្រាប់ខ្ញុំថាអូអញគេកំទេចនៅទីនេះហើយគេអត់មានយកតាណាទេហើយអ្នកអង្គរៈគុកក៏បាននិយាយប្រាប់ខ្ញុំដែរអូអញនៅនេះអត់មានតាណាទេហើយមិនបាច់ទៅរត់ណាឆ្ងាយឆ្ងល់អីទេនៅតែក្នុងហ្នឹងឯងThis prisoner list is dated the 15th of May, 1978. And as I indicated, this is entitled List of Prisoners Detained for Months or Years Pending Parties Decision. Do you remember how long after this document, when it was that you were released?ថាតើក្រោយឯកសារនឹងចេញប្រមាណខែប្រមាណឆ្នាំដែរដែលលោកត្រូវបានគេដោះលែងចេញពីក្រាំងតាចាន់នោះខ្ញុំជាប់ពីខែ6ឆ្នាំ76បន្ទាប់មកបានដល់ឆ្នាំ78ខែ8គេដោះលែងខ្ញុំវិលត្រឡប់ផ្ញើនៅតាមសហគមន៍មួយហៅភូមិតារៀបឃុំជើងតោងគេថាសុំផ្ញើសិនគេក្រាន់ប្រាប់ប៉ុណ្ណឹងទេដល់ឆ្នាំ79ខែមករាបានមានក្រុមអាដែងគុកនឹងគេគៀងខ្ញុំយកទៅតាមគេនៅបានយួនចូលមកខ្ញុំគេគៀងខ្ញុំទៅតាមរហូតទៅដល់ក្រុមគ្រួសារខ្ញុំរហូតទៅដល់ភ្នំក្រវាញហើយដល់ខ្ញុំឡើងភ្នំមករួចគេនាំគ្នាដោះខ្លួនរត់កិច្ចខ្លួនRiêng luôn. Can I ask you, were your mother and sister released from crime to Chan at the same time as you? Đọc lên không phê cho mỗi khnia cho mỗi lúc đài rồi tíម្ដាយខ្ញុំបងស្រីខ្ញុំបងខ្ញុំគឺលេងតែថ្ងៃ6ជាមួយគ្នាមួយក្រុមហ្នឹងមានចូលអ្នកដតីចំនួន3អ្នកផងប៉ុន្តែម្នាក់ទៀតស្លាប់ម្នាក់ទៀតខ្ញុំមិនដឹងគេនៅស្រុកណាឃុំណាទេព្រោះខ្ញុំមិនដឹងតែស្រុកក្រីវងមិនដឹងនៅឃុំណាខ្ញុំមិនដឹងមនុស្សស្រីហើយមួយទៀតសោយសែនហើយតាចិននៅឃុំដែលកុះពីមុខវត្តសំណាបប៉ុន្តែក៏ស្លាប់ហើយ Did anyone from Krang Tachan or the district tell you why you were being released? អ្នកនៅក្រាំងតាចាន់ឬក៏អ្នកណាម្នាក់មកពីខាងស្រុកមកប្រាប់លោកថាគេដោះលែងលោកដែរឬទេខ្ញុំអត់ដឹងព្រោះឃើញតាអីគេគណៈតំបន់នៅមកម្ដងព្រោះខ្ញុំអត់ស្គាល់ទេប៉ុន្តែគេថាគណៈតំបន់មកគណៈតំបន់មកខ្ញុំដឹងតែប៉ុណ្ណឹងLet me follow up on that. ខ្ញុំចង់សួរលោកបន្តបន្តិចទៀត Mr. Witness on the 30th of Juneនៅថ្ងៃទី30មិថុនាឆ្នាំ78មួយឆ្នាំក្រោយពេលដែលគេដាក់គេឃុំខាំងលោកនៅក្រាំងតាចាន់គឺមានសកម្មភាពនៅត្រាំកក់ហើយត្រាំកក់ត្រូវបានគេទទួលស្គាល់ថាជាស្រុកគំរូនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំចង់សួរលោកថាតើលោកធ្លាប់ឃើញមេដឹកនាំខ្មែរក្រហមមកធ្វើទស្សនកិច្ចនៅមន្ទីរឃុំឃាំងក្រាំងតាចាន់ដែរទេខ្ញុំសាក់តែកុំអាចឆ្លើយតបសូមជើញលោកបាញ់ទៅកុបពេលោកមេធាវីកុបពេសូមអរគុណលោកប្រធានខ្ញុំជំទាស់ទៅលើការរៀបចំសំណួរនេះព្រោះថាសំណួរទាំងអស់នេះគឺប្រាប់ពាក្យថាខ្មែរក្រហមនៅក្នុងឆ្នាំ77ខ្មែរក្រហមគឺជាពាក្យទូទៅមួយ
សាស្ត្រីគាត់អាចដឹងថារបបនឹងគឺរបបខ្មែរក្រហមប៉ុន្តែនៅពេលនោះគឺក្នុងរបបកម្ពុជាប្រជាធិបតេយ្យពាក្យឬក៏ការរៀបរាប់នឹងវាហាក់ដូចជាមិនមានតម្លៃអ្វីទេដូច្នេះខ្ញុំជំទាស់ទៅនឹងការប្រើពាក្យខ្មែរក្រហមMr. President, and I'm aware of the terminology. លោកធានខ្ញុំដឹងអំពីការប្រើប្រាស់ពាក្យឧទាហរណ៍ដូចជាគេប្រើពាក្យកម្មាភិបាលឬក៏សមាជិកបកប៉ុន្តែដោយសារតែសាស័យគណនមានជាសមាជិកបកដូច្នេះខ្ញុំគិតថាពាក្យកុម្មុយនីសពាក្យខ្មែរក្រហមវាអាចជាពាក្យសមស្របបាទប្រដ័យជំទាស់នឹងមិនសំស្របទេហើយអង្គព្រះត្រូវការស្ដាប់នៅចម្លើយតបរបស់សាស្ត្រីចំពោះសំណួរនេះរបស់តំណាងសាស្ត្រប្រញ្ញាសាស្ត្រីឆ្លើយតបនឹងសំណួរក្នុងខ្ញុំនៅក្នុងគុកក្រាំងកច័ន្ទព្រោះខ្ញុំអត់ស្គាល់គេព្រោះខ្ញុំអត់ស្គាល់មេគេធំធំខ្ញុំអត់ដែរស្គាល់ហើយខ្ញុំក៏បណ្ដឹងគេចូលពេលណាចេញពេលណាខ្ញុំមិនដឹងព្រោះតែខ្ញុំដឹងថាថ្ងៃមួយមានគណៈតំបន់គេចូលទៅខ្ញុំដឹងតែប៉ុណ្ណឹងគេដេញខ្ញុំឲ្យទៅក្រៅបរិវេណគុកគេថាគណៈតំបន់ចូលមកឯងកុំនៅកែចេញវាលតែប៉ុណ្ណឹងខ្ញុំដឹងតែប៉ុណ្ណឹងLet me finish my examination. ខ្ញុំបន្តបន្តិចមុននឹងខ្ញុំបញ្ចប់នៅការសួររបស់ខ្ញុំឥឡូវនេះខ្ញុំសូមដកស្រង់ពីកិច្ចសម្ភាសរបស់ម្ដាយលោកជាមួយសហជីពក្រុមសូមគេ ខ្ញុំធ្លាប់ឃើញដែរប៉ុន្តែខ្ញុំអត់ស្គាល់ខ្ញុំមិនស្គាល់គ្រឿងគេអ្នកធំជំនាន់នោះខ្ញុំអត់ស្គាល់ព្រោះខ្ញុំអត់ដែលសូវចិត្តទុកដាក់រឿងគេអ្នកធំព្រោះកាលខ្ញុំនៅវ័យវាភ័យខ្លាចខ្ញុំអត់ដែលយកចិត្តទុកដាក់ពួកគេមិនសូវឲ្យយើងឃើញទៀតឃើញតែម្ដងថាតើអីតាគិតអីមិនខ្ញុំអត់ស្គាល់ខ្ញុំដឹងគេថាតាគិតមកតាគិតមកខ្ញុំដឹងប៉ុណ្ណឹងព្រោះអ្នកណាមកក្រោយទេខ្ញុំអត់ដឹងThank you very much, Mr. Miyasoka, for your time. សូមអរគុណលោកសុខាដែលបានផ្តល់ពេលវេលាឆ្លើយតបទៅនឹងសំណួររបស់ខ្ញុំលោកប្រធានខ្ញុំសូមបញ្ចប់ការសួររបស់ខ្ញុំហើយសូមអរគុណមន្ត្រីរដ្ឋបាលសាលាការរដ្ឋមន្ត្រីជាមួយអ្នកបច្ចេកទេសដើម្បីផ្លាស់ប្តូរនៅDVD